ចាថ្ងៃហ្នឹងគេសុំច្បាប់មកចាស់ហើយអត់ទៅញ៉ាំស្មៅឬក៏ទៅណាទេចាពីអ្នក best friend ខ្ញុំហ្នឹងគឺបបួលគ្នាទៅ shopping ចាបងប្អូនកាបូបទឹកទិញហើយថ្មីថ្មីហ៎ចាទិញកាបូបមួយឈុតឲ្យគូដូចគ្នាអញ្ចឹងណាប៉ុន្តែគ្រាន់តែពណ៌ខុសគ្នាមួយពណ៌ក្រហមហើយមួយពណ៌ប្រផេះចាពីអ្នក best friend គេហ្នឹងគឺគេសំដៅទៅដើរ shopping ញ៉ាំបងប្អូនមើលកវលខ្សែកបែកជើងហើយសំខាន់ម៉ូតកាបូបស្អាតទៀតណាអូយកាបូបសិតតែល្អល្អសាក់ brand brand ទេណាណែគេបានកាបូបស្ពាយឲ្យគេធ្វើខ្លួនស្អាតអញ្ចឹងមើលគេដើរឡើងខ្មើតហ្មងអត់មានខ្វល់អីទាំងអស់ចាថ្ងៃហ្នឹងគឺសុំច្បាប់ម្ចាស់អត់ទៅស៊ីស្មៅអីណាទេនាំ best friend ដើរលេងម្ដងចាគឺលយជាងមនុស្សយើងទៀតណាបងប្អូនមើលកែងគេអូលយមែនសត្វកវីនេះ តែ best friend គេហ្នឹងមានបើពាក់មួកទាំងពីរទៅល្អហ្មងចាបើថាពាក់មួកទៅមើលទៅដូចភ្លោះតែម្ដងម៉ូតកវលអីដូចគ្នាកាបូបអីដូចគ្នា។